ចា៎នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននៅតាមតានិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទលោកអុកញ៉ាលេងត្បាត់ត្រាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាស្ដាប់ទុកទឹកភ្នែកមិនជាប់ទេក្រោយពីវះកាត់រួចលោកអុកញ៉ាលេងណាវត្រាបានបង្ហោះសារទាំងអារម្មណ៍ក្តុកក្តួលថាចា៎តើថាយ៉ាងម៉េចខ្លះក៏សូមពុកម៉ែបងប្អូនទស្សនាស្ដាប់ជាមួយនឹងនាងខ្ញុំមុននឹងចូលទស្សនាសម្ដាប់ក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងលោកញឹមសៀអនុបិទទទួលបានអត្ថបទថ្មីថ្មីបន្ថែមទៀតចា៎ការពីរសៀលម្សិលមិញនេះត្រូវនៅថ្ងៃទី22ខែមករាឆ្នាំ2020លោកអុកញ៉ាលេងណាវត្រាបានចេញដំណើរទៅព្យាបាលជំងឺដោយទៅធ្វើការវះកាត់នៅមន្ទីរពេទ្យចាប្រទេសសិង្ហបុរីដោយមានការរួមដំណើរពីបងប្អូនក្រុមគ្រួសារលោកលេងណាឡុងចាលោកហេងឡុងនិងអ្នកនាងចោមច័ន្ទអ្នកនេណាផងដែរក្រោយពីទទួលការវះកាត់រយៈពេល3ម៉ោងកាលពីពេលម្សិលមិញរួចមកស្ថានភាពជំងឺរបស់លោកអុកញ៉ាលេងណាវត្រាបានវិលមកស្ថានចាស្ថានភាពល្អប្រសើរវិញហើយនេះបើយោងតាមរយៈគេហទំព័រ Facebook របស់លោកហេងលេងប្រុសចាបានមានការបញ្ជាក់ឲ្យដឹងផងដែរថាសមត្ថភាពហើយអរគុណសម្រាប់ការ comment ជូនពររបស់បងប្អូនគួរបញ្ជាក់ថាលោកអុកញ៉ាលេងណាវត្រាបានទទួលនៅចាជំងឺប្រភេទម្យ៉ាងដល់ការសាហាវដែលមានឈ្មោះថាមហារីកដំណាក់ចាដំណាក់បំពង់កដែលតម្រូវត្រូវធ្វើការព្យាបាលជាបន្ទាន់នេះបើយោងទៅតាមការបញ្ជាក់តាមរយៈការឆ្លើយតប comment សួរសុខទុក្ខពីមហាជននៅលើគេហទំព័រ Facebook ជាផ្លូវការរបស់លោកអុកញ៉ាលេងអវត្រាតលតែម្ដងចាគាត់ដោះសាច់កពុកម៉ែបងប្អូនយ៉ាងណាមិញមុននេះបន្តិចលោកចាលោកអុកញ៉ាលេងណាវត្រាបានរៀបរាប់ពីជីវិតតស៊ូរបស់ខ្លួនគ្មានពេលឈប់សម្រាកទទួលរាប់ចាទទួលរ៉ាប់រងបន្ទុកគ្រួសារជាច្រើនរហូតមានថ្ងៃសម្រេចនៅក្តីស្រមៃរបស់ខ្លួនតែអ្វីដែលគួរឲ្យសោកស្ដាយនោះបញ្ហាសុខភាពបែរជាមកជាយីនៅពេលនេះទៅវិញខាងក្រោមនេះជាអត្ថន័យរៀបរាប់របស់លោកអុកញ៉ាលេងណាវត្រាដែលមានខ្លឹមសារទាំងស្រុងដូចតទៅភាពរឹងមាំប្រើជីវិតការងារខំចាបាយតាំងពីអាយុ12ឆ្នាំរហូតមកដល់ពេលនេះអាយុ32មិនដែលគិតពីសុខភាពឡើយវិបត្តិគ្រួសារបញ្ហាកើតរាប់រយចម្ពោះត្រូវបានដោះស្រាយហើយបន្តក្តីស្រមៃរហូតឆ្លងផុតមកដល់ពេលនេះតែរឿងដែលមិនអាចដោះស្រាយបានគឺសុខភាពគេងមិនគ្រប់ហូបមិនទៀងដោះបញ្ហាច្រើនអ្វីដែលសល់គឺជំងឺកាចសាហាវមិនមែនខ្លាចក្តីស្លាប់ទេតែវាលឿនពេកបើការវះកាត់នេះមិនរៀលដាលចាត់ទុកថាបុណ្យសំណាងតែបើរៀលដាលមានតែចាក់ចេញពីពិភពលោកនេះដោយក្តីរីករាយចាអត្ថបទលោកលេងតវត្រាក៏បានបង្ហោះចាលើបណ្ដាញសង្គម Facebook របស់លោកចាតែឥឡូវក៏បានបញ្ចប់ហើយចាប់ពុកម៉ែបងប្អូនគាត់ក៏អត់អីដែរពុកម៉ែបងប្អូនការវះកាត់ក៏បានជោគជ័យចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា